ាសូមគោរពប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាគឺថ្ងៃនេះគឺមិនមានជាវីដេអូទេគឺគ្រាន់តែនេះគឺទិដ្ឋភាពគឺនៅក្នុងខេត្តស្ទឹងត្រែងហើយនៅក្នុងទន្លេនេះគឺកន្លែងនេះគឺផ្សោតផុសចេញមកតែម្ដងប្រិយមិត្តនេះគឺឥឡូវនេះគឺខ្ញុំបាទក៏បានធ្វើដំណើរចេញត្រឡប់ទៅវិញហើយហើយកំពុងតែជិះទូកគឺតម្លៃទូកហ្នឹងគឺមួយគឺក្នុងមួយទូកគឺ 60,000 រៀលហើយប្រិយមិត្តនេះគឺអើយអន្លង់ផ្សោតហើយកំពុងតែធ្វើដំណើរចេញទៅវិញហើយហើយគឺគ្រាន់តែបង្ហាញទិដ្ឋភាពនៅក្នុងវីដេអូនេះឲ្យប្រិយមិត្តដែលបានឃើញហើយគឺអ្នកដែលធ្លាប់មកគឺគាត់បានឃើញហើយហើយនឹងអ្នកដែលមិនធ្លាប់មកគឺគាត់អត់ទាន់បានឃើញទេនិយាយដូចអត់និយាយគេថាមានគេកំពុងតែមកគេទៅតែមកហើយខ្ញុំបាទក៏បានចេញទៅហើយមានទូកឬទូកម៉ាស៊ីនគេមានមកបណ្ដាមកមើលផ្សោតនៅក្នុងអន្លង់ផ្សោតនឹងតែម្ដងប្រិយមិត្តនេះគឺមានជនជាតិបារាំងគាត់មកមើលផ្សោតដែរអូខេប្រិយមិត្តបើថាឲ្យមើលច្បាស់មិនច្បាស់អីនោះក៏សូមអធិស្ឋានផងដែរដោយសារតែខ្ញុំបាទថតនៅក្នុងជាទូរស័ព្ទអញ្ចឹងគឺមានការច្បាស់មិនច្បាស់អីក៏សូមអធិស្ឋានពីសំណាក់ប្រិយមិត្តផងដែរដែលសារតាជីទូករឿងលលៈអញ្ចឹងទៅគឺសកម្មភាពគឺគ្រឿងញាក់ញាក់តិចហើយក៏សូមជាស្រ័យផងដែរហើយប្រិមិត្តគឺខ្ញុំបានមិនជាចេះនិយាយអីទេព្រោះអត់ដែរនិយាយពីសកម្មភាពដែលឲ្យតាថតកាសកម្មភាពអញ្ចឹងគឺអត់ចេះនិយាយគឺគ្រាន់តែនិយាយជាព័ត៌មានតែអញ្ចឹងទៅគឺក៏សូមអធិស្ឋានពីសំណាក់ប្រិមិត្តផងដែរគឺថាយើងមើលគ្រាន់តែមើលរូបភាពទៅបានហើយរូបភាពទឹកសមុទ្រគឺទឹកអន្លង់ផ្សោតគឺផ្លូវតាមទូកគឺទៅអន្លង់ផ្សោតប៉ុន្តែនេះមិនទៅទេគឺខ្ញុំបាទត្រឡប់មកវិញហើយតែកាលដែលមកនេះគឺខ្ញុំបាទអត់បានថតជាវីដេអូអីទេអញ្ចឹងសូមអធិស្ឋានផងដែរឥឡូវគឺយើងមកមើលដើមឈើត្រេតប្រិយមិត្តមកមើលដើមឈើត្រេតទាំងអស់គ្នាI'm
ោះគឺទូខាងមុខនោះគឺទូគ្នារបស់ខ្ញុំដែរគឺថ្ងៃនេះគឺដើរលេងគ្នាមួយឡានគឺមួយឡានសាំយ៉ុងហើយអញ្ចឹងទេគឺមានពីរទូអញ្ចឹងទេនេះគឺទូគ្នារបស់ខ្ញុំហើយយើងមើលថាមានភ្នំមានអីអមសងខាងអញ្ចឹងណាគឺថាសប្បាយអញ្ចឹងទេគឺបងប្អូននៅខាងខេត្តស្ទឹងត្រែងគឺគាត់បានខ្លួនឯងនឹងមកលេងទីនេះហើយអញ្ចឹងអ្នកដែលបងប្អូននៅខេត្តឆ្ងាយឆ្ងាយអីអញ្ចឹងទៅគឺឲ្យមើលគាត់ទៅបង្ហាញធ្វើជាវីដេអូលេងតែប៉ុណ្ណោះអញ្ចឹងទេក៏មានការខុសឆ្គងនៅឲ្យចំណុចខ្វះខាតណាមួយនោះក៏សូមប្រិយមិត្តអធិស្ឋានផងដែរហើយណាមួយទៀតក៏ស្ដាប់មិនលឺអ្វីនោះទេប្រិមិត្តបើសារតែខ្ញុំបានថតជាទូរស័ព្ទហើយអត់មានកាសហើយអញ្ចឹងទេនិយាយលឺតិចឬខ្សោយក៏សូមប្រិមិត្តមកតាអធិស្ឋានផងដែរនេះគឺដាក់ចូល trade ដែលយើងមើលទៅគឺថាទឹកឡើងនេះមិនដឹងជាឡើងកម្ពស់ណាទេប្រិមិត្តជួនកាលអាចលិចនឹងដើមឈើនេះទៀតមកទៅប្រិមិត្តទឹកកាលោកគឺថាឲ្យមើលមិនសូវឃើញនោះទេយើងមើលសកម្មភាពការជិះទូកធ្វើដំណើរជិះទូកត្រឡប់ទៅកន្លែងពេលរបស់ទូកគឺកន្លែងដែលលក់សម្បត្តិទិញសម្បត្តិចូលមកនោះគឺខ្ញុំបានប្រាប់តម្លៃឲ្យគឺក្នុងមួយទូកតម្លៃ 60,000 រៀលហើយជិះនោះបានត្រឹម8ទៅ9នាក់គឺគេឲ្យជិះក្នុងចំនួនមួយទូកហើយនេះគឺដើមឈើ trade ប្រិមិត្តយើងមើលទៅថាមានភ្នំអមសងខាងព្រៃឈើមើលទៅទេសភាពគួរឲ្យចង់គយគន់មែនទែនព្រៃមិត្តនេះហើយគឺថ្មព្រៃមិត្តគឺយើងមើលថ្មនេះមួយទៅថ្មនេះប្រហែលជាខ្ពស់ណាស់ហើយព្រៃមិត្តបើសិនជានៅក្នុងទឹកនេះយើងមើលឃើញខុសខ្ពស់នេះបើហើយខ្ញុំបាទក៏បានស្ដាយដែរខ្ញុំបាទថ្ងៃនេះដើរលេងបានច្រើនដែរគឺពី3ថ្ងៃនេះដែរតែมันបានធ្វើជាវីដេអូនោះទេគឺទើបតែនឹកឃើញដែរអូហើយធ្វើវីដេអូកំសាន្តលេងមួយដើម្បីរីចាយជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនានៅសកម្មភាពនេះដូចមើលជួយមែនទេទៅក្នុងក្រុមនេះតែក្រឡោកចេញពីទូកនេះគឺថាឲ្យនៅក្នុងវីដេអូមួយនេះគឺមានសកម្មភាពអ្វីគួរឲ្យអស្ចារ្យគួរឲ្យរង់មើលទេប្រិមិត្តមានតែបុគ្គលភ្នំនិងទឹកតែប៉ុណ្ណោះចាំតែបើគួរមិនគួរនោះក៏សូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាអធិស្ឋានផងដែរហើយវីដេអូនេះខ្ញុំបាទក៏នឹងបញ្ចប់នៃវីដេអូការថតនេះខ្ញុំបាទនឹងចូលមើលថាតើនៅក្នុងវីដេអូមួយនេះវាច្បាស់គួរមើលឬអត់បើថាគួរមើលខ្ញុំបាទនឹងបង្ហោះចែកជូនប្រិយមិត្តឲ្យបានមើល
រយនិយាយអញ្ចឹងឃើញព្រៃមិត្តដោយសារតែអត់ធ្លាប់ព្រោះធ្លាប់ឃើញគេអ្នកខ្លះគេបង្កើតជាប្លុកជាអីយ៉ាងទៅគាត់បង្កើតនិយាយមកគឺល្អស្ដាប់មានអីទេសភាពកន្លែងល្អល្អមិនតែនេះខ្ញុំបាទមិនជាបានបង្កើតប្លុកអីទេគឺថាថតយកតែម្ដងថតសកម្មភាពយកតែម្ដងអញ្ចឹងគឺមានការអធិស្ឋានពីពុកម៉ែបងប្អូនផងដែរហើយក៏និយាយពីរឿងអានព័ត៌មានឯខ្ញុំបាទក៏ជំនាញការងារខ្លះហើយសម្រាប់ពីការងារខ្ញុំបាទក៏ដើរលេងអញ្ចឹងទៅវីដេអូរបស់ខ្ញុំបាទមានព័ត៌មានជាហោហើយខ្ញុំបាទមិនសូវច្បាស់ធ្វើប្រមាណទេដោយសារតែរវល់អញ្ចឹងទេពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចឲ្យជួយចុច Subscribe នៅ Channel របស់ខ្ញុំបាទម្នាក់មួយផងគឺ Fan Channel កូនខ្មែរគឺឥឡូវនេះគឺខ្ញុំបាទបានបង្កើតជាវីដេអូថ្មី Channel ថ្មីគឺ Mr SG Channel ឲ្យ Subscribe ទើបតែបាន 5,000 ជាងទេដោយសារតែខ្ញុំបាទអត់ដែរបានទៅធ្វើយូរធ្វើម្ដងអញ្ចឹងហើយចាំមើលគំនិតពីការងារខាងក្រៅខ្ញុំបាទនឹងខំរកព័ត៌មានអ្វីផ្សេងផ្សេងចម្លែកជាច្រើនដើម្បីនឹងអានឲ្យពេញមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់អូខេអញ្ចឹងយើងកុំនិយាយអីគឺយើងនិយាយពីនៅក្នុងសកម្មភាពដែលយើងកំពុងតែឲ្យថតនេះតម្ដងគឺនៅជាប់ព្រំដែនឡាវតម្ដងប្រិមិត្តគឺនៅជាប់ព្រំដែនឡាវគឺនៅជាប់ព្រំប្រទល់ចាំមើលខ្ញុំបាទនឹងបង្ហាញនៅកន្លែងផ្លាកប្រវត្តិឡាវដើម្បីនឹងឲ្យប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនាហើយនេះគឺដោយខ្ញុំបាននិយាយខាងដើមអញ្ចឹងនិយាយដែរគឺគ្មានសកម្មភាពអីល្អនោះទេមានតែសកម្មភាពជីទូកជីកណូតអីចឹងទៅអញ្ចឹងវាអត់មានសកម្មភាពអីល្អទេក៏យើងមើលតែអ្នកដែលមិនធ្លាប់មកគឺគាត់បានមើលឃើញគាត់នឹងផ្លៃភ្នែកនេះគឺមានពពុះទឹកមានអីទាំងទៅបើថាអ្នកដែលគាត់ធ្លាប់មកហើយគឺសូមអធិស្ឋានផងដែរកុំខមមិនជេរអីព្រោះអីគឺគ្រាន់តែធ្វើវីដេអូបង្ហាញនៅសកម្មភាពតែខ្ញុំបានដើរលេងបន្តិចបន្តួចតែប៉ុណ្ណឹងហើយគឺថាចាំមើលដល់ព្រះវិហារខ្ញុំបាននឹងធ្វើវីដេអូមួយឃ្លីបទៀតដើម្បីនឹងចែកជូនប្រិមិត្តបានទស្សនាបន្តទៀតនេះវីដេអូមួយនេះនេះគឺដល់កន្លែងព្រំដែនគេដាក់ផ្លាកសញ្ញាប្រិមិត្តឃើញផ្លាកហើយនេះអាចស្ដាយមកដែរដោយសារតែកណ្ដោតរៀងលឿនតិចហើយអញ្ចឹងទៅគឺខ្ញុំបាទថតវាមិនសូវតន់វាល្អនោះទេក៏សូមអធិស្ឋាននេះគឺកន្លែងប្រកោព្រំដែនហើយខាងនេះខ្ញុំមកក៏មិនសូវច្បាស់ដែរនេះខ្ញុំបាទបានសួរគេមិញគឺថា
្ទះរបស់ពជាពរដ្ឋឡាវតែមិនដឹងថាយ៉ាងណាទេខ្ញុំបាទក៏មិនហ៊ានសួរវាច្រើនដែរព្រោះឯងមិនចាក់ទូកបងថាយើងសុបាយច្រើននេះគឺមានថ្មអមសងខាងប្រិយមិត្តយើងទស្សនាផ្ទះទាំងអស់គ្នានេះហើយប្រិមិត្តគឺយើងមកដល់កន្លែងផែកន្លែងចតទូកវិញហើយគឺយើងទៅមើលទៅមានផ្លេតទេគឺដោយសារតែយើងបានឃើញផ្សោតផុសចេញពីក្នុងទឹកមកហើយគឺផុសមកដោយក្បីអញ្ចឹងប្រិមិត្តហើយគឺឃើញមានច្បាស់នោះទេគឺមិនបានថតឲ្យច្បាស់ទេដោយសារតែវាចេញមកលឿនពេកអញ្ចឹងប្រិមិត្តមានដំណើរកំសាន្តអីអាចមកមើលគួយគុណផ្សោតនេះគឺរមណីយដ្ឋានគឺខ្ញុំបាទមិនបានសួរគេទេមិនដឹងថារមណីយដ្ឋាននេះទេក៏ដឹងថាកន្លែងនេះគឺកន្លែងចតទូកអូខេប្រិមត្តចឹងទេអើយបង្ហាញតសកម្មភាពប៉ុណ្នេះគឺបានហើយចឹងទេខ្ញុំបាទក៏សូមបញ្ចប់តែប៉ុណ្ណេះហើយមុននឹងបញ្ចប់ក៏សូមអរគុណសម្រាប់ប្រិមត្តពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនានៅក្នុងវីដេអូមួយនេះហើយនិយាយការនិយាយខុសស្គងឬក៏ជន់ដានសាដានយ៉ាងណានោះក៏សូមប្រិមិត្តមេត្តាអធិស្ឋានដល់រូបខ្ញុំបាទផងដែរជាចុងក្រោយផងដែរខ្ញុំបាទមីស្ទ័រ SG Channel ក៏សូមអរគុណនិងសូមគោរពលាផងដែរប្រិមិត្ត